រាជជនតាមទីក្រុងនានារបស់អ៊ីស្រាអែលចាប់ពីព្រឹកថ្ងៃទី7តុល្លារមកជួបប្រទេសស្នូស៊ីរ៉ែនប្រកាសអាសន្ននឹងស្នូផ្ទុះគេបានរៀបរាប់ពីការវាយលុកត្រង់ត្រីធំមួយរបស់ក្រមហាមៀររបស់ប៉ាឡេស្ទីនឆ្ពិនពីជ្រោយកាហ្សានិងការតតវិញយ៉ាងខ្លាំងរបស់អ៊ីស្រាអែល ពិភពលោកពិតជាមានការភ្ញាក់ផ្អើលដោយពួកហាម៉ាស់ប៉ាឡេស្ទីនីថ្ងៃទី7តុល្លារបានធ្វើការវាយលុកខាងយោធាគួរឲ្យភ្ញាក់ផ្អើលមួយប្រឆាំងអ៊ីស្រាអែលដោយបានគ្របគ្របកែតចរន្តព័ន្ធគ្របហើយបញ្ជូនពួកយុទ្ធជនលុកចូលវាយប្រហារក្នុងដែនដីអ៊ីស្រាអែលជាការតតវិញអ៊ីស្រាអែលបានធ្វើការវាយប្រហារតាមអាកាសលើជ្រោយកាហ្សាកាន់កាប់ត្រួតត្រាដោយក្រុមហាម៉ាស់ប៉ាឡេស្ទីន ប្រជាជននៃបណ្ដាមូលដ្ឋាននៅទីក្រុងអ៊ីស្រាអែលស្ថិតនៅចំវិញជ្រោយកាហ្សានាព្រឹកថ្ងៃនេះជួបប្រទះនឹងស្នូស៊ីរ៉ែនប្រកាសអាសន្នរហូតដល់ក្រុងតែលអាវីវនិងក្រុងសេរុយសាឡឹមចាប់ពីម៉ោង5:00ព្រឹកថ្ងៃនេះមកស្នូស៊ីរ៉ែនប្រកាសអាសន្នលាន់ឮឥតឈប់មានសេចក្តីរាយការណ៍ពីមនុស្សស្លាប់ច្រើនរយនាក់រួចហើយទាំងសងខាង ការវាប្រហារទรงត្រីធំបែបនេះរបស់ពួកហាម៉ាស់ប្រឆាំងអ៊ីស្រាអែលពុំធ្លាប់មានឡើយតាំងពីមុនរៀងមកទូកាក្នុងសង្គ្រាមឆ្នាំ2008 2009ក៏មិនដល់ថ្នាក់នេះដែលលើកនេះគ្របរប់កើតត្រូវបានបាញ់ស្រោចដោយទឹកភ្លៀងលើអ៊ីស្រាអែលយ៉ាងឆាប់រហ័សក្នុងចំនួនដល់ច្រើនដែលតាមព័ត៌មានខ្លះថាដល់ជាង5000គ្រាប់ដែលទូបីខែការពាររបស់របស់អ៊ីស្រាអែលក៏មិនអាចបាញ់ទម្លាក់អស់ដែលទន្ទឹមនឹងនេះកងកម្លាំងហាម៉ាស់ បានសំរុកចូលតាមជើងគោកតាមសមុទ្រនិងតាមអាកាសតាមអាកាសពួកហាម៉ាស់លុកចូលដោយជីកយន្តហោះស្លាប់ប្រើម៉ាស៊ីនជាប្រវត្តិសាស្ត្រ ហើយដែលអ៊ីស្រាអែលទើបជួបប្រទេសនឹងការជ្រៀតចូលរបស់ពួកហាម៉ាស់ដល់ច្រើនយ៉ាងនេះតាមជើងគុកភောင်និងតាមជើងទឹកភောင်គ្របរុកកើតយ៉ាងតិច5000គ្របត្រូវបានបាញ់ចេញពីជ្រោយហ្គាហ្សាស្រោចលើអ៊ីស្រាអែលហើយពួកយុទ្ធជនហាម៉ាស់ដែលឆ្លងកាត់ព្រំដែនបានចាប់ជន់ស៊ីវើនិងតិហានច្រើនអ្នកជាចំណាប់ខាងអ៊ីស្រាអែលដែលចောက်ក្រុមហាម៉ាស់ថាសម្រាប់រងកាលជន់ស៊ីវើរហូតដល់ក្នុងផ្ទះអះអាងពីអ្នកស្លាទាំងស៊ីវើនិងតិហានជាង200អ្នកនឹង របបជាង1000នាក់ចំណែកក្រុមហាម៉ាស់រៀបរាប់នេះពីជនប៉ាឡេស្ទីនស្លាប់232នាក់និងរបប1597នាក់ ចម្ពោះថ្ងៃវីយលោកនេះរបស់ពួកប៉ាឡេស្ទីនគឺយកថ្ងៃជានិមិត្តរូបទី2គឺថ្ងៃដែលពួកឈីវ្វូគំពងធ្វើបនសាំហថូរ៉ា្នុងថ្ងៃកំណត់ពីការវីប្រហារលើអ៊ីស្រាអែលការ៉េថ្ងៃទី6តុលាឆ្នាំ1973ដែលនោះជាថ្ងៃវីប្រហារមិនឲ្យដឹងខ្លួនមົນដែរចំថ្ងៃបនយឹមខេភូសង្គ្រាមរយៈពេល3សប្តាហ៍នោះខាងអ៊ីស្រាអែលលះស្លាកប់ជាង3000នាក់ហើយខាងក្រុងចំរោះស្លា5500នាក់ ជាការតតវិញចំពោះការវាយប្រហារមិនឲ្យដឹងខ្លួនមុនលើកនេះមានឈ្មោះថាក្លាកសកោបអាកាសអ៊ីស្រាអែលបានវាយប្រហារកំទេចអាគារខ្ពស់នានារបស់ប៉ាឡេស្ទីនក្នុងសង្កាត់អល់ណោនៃទីក្រុងហ្គាហ្សាបណ្ដាអាគារមានកំពស់ចាប់ពីជាង10ជាន់ទៅត្រូវលំបាក់បន្តបន្ទាប់គ្នាដោយសារគ្រាប់បែកអ៊ីស្រាអែលដែលបណ្ដាលឲ្យមានពុះផ្សែងខ្មៅហុយឡើងលើកំសោះចរានមេ តាមកងសੈតអ៊ីស្រាអែលហេរេថាសកម្មជូនប៉ាឡេស្ទីនច្រើនរយអ្នកត្រូវសម្លាប់កົບដោយកົບអ៊ីស្រាអែលក្នុងមូលដ្ឋាននានាស្ថិតនៅតាមបណ្ដាយព្រំដែនហ្គាសាតាំងពីចាប់ផ្ដើមការប្រយុទ្ធគ្នាមកនៅមុខបੰដាអ្នកកសែតនយោរដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនចាមីនណេតានយ៉ាហ៊ូថ្លែងថាយើងកំពុងស្ថិតក្នុងពេលនៃសង្គ្រាមនេះមិនមែនជាប្រតិបត្តិការសាមញ្ញមួយឡើយតែពិតជាសង្គ្រាមមួយ